ការលូតលាស់យ៉ាងឆាប់រហ័សនៃប្រព័ន្ធសំណង់អគារខ្ពស់ៗនិងគម្រោងអភិវឌ្ឍន៍ជាច្រើនបានធ្វើឲ្យរាជធានីភ្នំពេញបំផ្លាញជាទីក្រុងទំនើបដែលមានសក្តានុពលខ្ពស់សម្រាប់ការរស់នៅនិងអាជីវកម្មយ៉ាងណាមិញភ្នំពេញក៏កំពុងតែរីកចម្រើនទៅជាទីក្រុងបៃតងដែលមិនត្រឹមតែមានដើមឈើនិងសួនសាធារណៈទេប៉ុន្តែជាទីក្រុងដែលប្រើថាមពលស្អាតមានការរចនាដែលគាំទ្រពលរដ្ឋនិងធម្មជាតិអគាររចនាផ្អែកលើបរិស្ថានការប្រើប្រាស់វត្ថុធាតុធម្មជាតិបែបចីរភាពនិងបច្ចេកវិទ្យាបៃតងកំពុងក្លាយជាគ្រឿងសំខាន់នៃសំណង់ថ្មីឡើងនៃការប្រើប្រាស់បច្ចេកវិទ្យា Digital រួមនឹងការរីកចម្រើននៃអាជីវកម្មផ្ដល់សេវាកម្ម Digital បង្ហាញថាភ្នំពេញកំពុងផ្លាស់ប្ដូរទៅជាទីក្រុង Digital ដែលមានភាពប្រសើរឡើងប្រចាំថ្ងៃជាពិសេសការអនុវត្តគម្រោង Smart City បានជួយបង្កើនប្រសិទ្ធភាពសេវាសាធារណៈនិងលើកកម្ពស់គុណភាពជីវិតរបស់ប្រជាជននៅក្នុងទីក្រុងមិនចាប់ផ្ដើមពីគម្រោងធំនោះទេប៉ុន្តែចាប់ផ្ដើមពីពលរដ្ឋម្នាក់ពីការរចនាផ្ទះឲ្យមានភាពបៃតងកាត់បន្ថយសំណល់ប្រើថាមពលស្អាតដល់ការចងភ្ជាប់ជីវិតរបស់គ្រួសារជាមួយនឹងធម្មជាតិទាំងនេះជាផ្នែកមួយនៃការបង្កើតទីក្រុងបៃតង Digital សម្រាប់អនាគត